Vì một nhẫn là thơ miên ta hiền tì mê Nhẫn là thơ sơ lăn bóng Trong chuộc bóng ta mà nè Trong cỡ nẹ prai pru cư chìa ôn Rập bọn tình bàn tê môn phê bóng chạy chân Thlộp sơ lánh bóng lạc tê bê con lòng xuôn Còn trong số lực trong cỡ Chơi bì bến đồ Pru bê nì sna yên đôi ọc lê Thơ nì không thơ nô không Không mình đã rơi Pru chật bờ lên khơi bó ô đục Từ nà có lấy sắp bài Mìn tè biết tha thôn Ôn tha thôn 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 lại chọn nà Buồn mặt nà có bài Vì mặt nà có bài Bỏ lên hiến vào cây Ôn chân bài bài đầy Ôn nâng lên khơi một bò Vì bê nghĩ tờ Nẹ nín mình nơ rung than ôn tiết lại Buồn mặt nà có bài Vì mặt nà có bài Bỏ lên hiếm pro bài Chất ôn thai tay Sna nguồn nì bất kì hót Hót nà bre ơi Tăng chất hào mình trò lọc ra Quỳnh kê Tê môn bê bông chạy chênh Thlộp sơ lánh bông khlát tê bê con lòng xuống Còn trong số lực trong cỡ Chơi bì bến đồ Pru bê nì sna yên đôi ọc lê Thơ nì không thơ nô không Không mình đã trở Pru chất bơ lên khởi bó ô đột môn Từ nà có lấy sắp bơi Miền tẹt biết tha thôn Ôn tha thôn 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 lại chọc nơ Mùi mặt nà có bài Vì mặt nà có bài Bỏ nền hiến pro cái Ôn chống đáy bài đầy Ôn đừng lên khơi mục bò Vì bê ní đời Mà nẹ nín mình nơ rung than ôn tiết lại Mùi mặt nà có bài ជំរាបសួរបងប្អូននៅប៉ៃលិនបាទ
អេស្អាតស្អាតមែនអូយអ្នកជិះដែនស្អាតស្អាតចឹងមែនអូអាយដល់លោកគ្នាអរគុណបាទត្រៀមខ្លួនរាប់រនៅបាទបាត់អីក៏ដោយឆាឆាឆាក៏ដោយរុកគុនរោក៏ដោយក៏ត្រឹមក៏ដោយទៅតែរួមទាំងអស់គ្នាណាថ្ងៃនេះខ្ញុំលើកយកចង្វាក់ទាំងអស់ខ្ញុំមកជ្រៀងជូនដល់បងប្អូនទាំងអស់នៅបៃលិននេះអរគុណបាទតោះយើងមុខនឹងរឿងរើសប្រពន្ធម៉ែថាឆ្នាំមុនប្រកែករួចហើយឆ្នាំនេះគេមិនបានឡើយស្រីណែគូនគេញាក់ញាក់ចាក់ពួយគេស្អាតដល់ហើយសាច់វិញគឺថាលោកមកថៃតែពុំថាមិនបានទេទីនគាត់ថាស្រីនាងលោកសុបស្អាតក្រៃពុកចាស់ចង់បើសោស្រីអាសាចុះរួយសឹងតែរត់ថ្ងៃស្រីនាងប៉ុនឆ្នៃធ្វើសុខបាយមានចំឡើងរត់ទៅកាគ្នាបើអេមិនដឹងអ្នកងាកាប្រកបឆ្លុះគ្នាឡើងហត់ដូចរឿងភូមិខ្លាំងខ្ញុំអ្នកចេះសំណាឡើងព្រាំងឈុតឆាក់ញាក់សាច់ទៅរឿងអាកាំងពុកម៉ែតតាំងប្រណាំងឈុះគ្នារឿងកូនប្រសាររើធៀបស្រីណែរើធៀបស្រីនាងរើធៀបស្រីណែរើធៀបស្រីនាងស្រីណែសង្ស័យហូបសៀងបើយកស្រីនាងប្រហែលហូបសំរើធៀបស្រីណែរើធៀបស្រីនាងរើធៀបស្រីណែរើធៀបស្រីនាងស្រីណែសង្ស័យហូបសៀងបើយកស្រីនាងប្រហែលហូបសំជួយរើទាំងអស់គ្នាផងបាទឆ្នាំមុនប្រកែករួចហើយឆ្នាំនេះគេមិនបានឡើយស្រីណែកូនគេនេះលឺចាក់ពួយគេស្អាតដល់ហើយសាច់វិញគឺថារលោមុតថ្ងៃតែពុកថាមិនបានទេទៀតគាត់ថាស្រីនេះលោកសុខស្អាតក្រៃពុកចាស់ចង់បើសោស្រីអាសាចង់រួយសឹងតែរកថ្ងៃស្រីនាងប៉ុនឆ្នៃធ្វើសុខផាត់បែកមានចំឡាំងរកគ្នាបើរើធៀបស្រីណែរើធៀបស្រីនាងរើធៀបស្រីណែរើធៀបស្រីនាងស្រីណែសង្ស័យហូបសៀងបើយកស្រីនាងប្រហែលហូបសុភឹងរើធៀបស្រីណែរើធៀបស្រីនាងរើធៀបស្រីណែរើធៀបស្រីនាងស្រីណែសង្ស័យហូបសៀងបើយកស្រីនាងប្រហែលហូបសុភឹងមិនខ្វល់ខ្ញុំមិនខ្វល់ពីអ្នកណាមានស
ជីវិតខ្ញុំរត់ធំដែលចងរៀងរៀងពុកពពណ៌នឹងស្នេហាមិនមែនថាខំថាមិនថាទេទេជីវិតតែមួយទៅធ្វើអីមិនថាអ្នកគឺជាអ្នកណាមកពីណាក៏រាប់បានរីករាយទាំងអស់គ្នាមិនប្រកាន់ទុំសើជាដូចទាំងប្រងស្រីយើងគឺជាមិត្តល្អខ្ញុំមិនខែពីអ្នកណាមានសងសាក៏ជីវិតខ្ញុំរត់ធំតែចងរីរីអំពាក់ព័ន្ធនឹងស្នេហាមិនមែនថាមិនថាមិនថាទេទេជីវិតតែមួយទៅខ្វល់អីមិនថាអ្នកមកពីណាក៏រាប់បានរីករាយទាំងអស់គ្នាមិនប្រកាន់ទូសាជាអ្វីទាំងក្នុងស្រីយើងគឺជាមិត្តល្អត្រៀមខ្លួនបាទត្រៀមខ្លួនត្រៀមខ្លួនលោកទាំងអស់គ្នាណាត្រៀមខ្លួនបាយឡាត្រង់ត្រង់ទៅដល់លេមើលនេះក៏មើលអាយក្លែកមើលនេះក៏មើលអាយ
ลูกเซ่มวยบ่าวยกลูกบ่าวเซ่โอ้ยมันดาตักตักเอาตะแกงบะหมอกตักตักเอาตะแกงบะหมอกตักตักเอาตะแกงบะหมอกมันเอาประหยัดเลี้ยนะนับประหยัดเลี้ยเอาไปทุบมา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 จิ้มมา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 จิ้มมวยบ่เมื่อเติร์ดโดนจีรุ่งฟันน้องโอ้ยเอียงบ่ก็บ่แซ่กระลุกปองกระเพยบ่เนี่ยตุกจิ้มบานแต่ไงบานแต่หยุดจิ้มอยู่อยู่เติร์ดเวียนในสุดพร้อมสไตล์บ่เติร์ดบานยามสุดสับตุกกระบ่โอนบ่หนึ่งแท้สับสไตล์หนึ่งสไตล์ก็ไปเรียนเต็ม